សិនជាខ្ញុំអត់ធ្វើកំហុសទាំងអស់នេះទេប្រហែលជាប៉ុណ្ណឹងព្រោះវិជាខ្ញុំទទួលបាននិទេស A អ្នកគ្នាកំហុសទាំងនេះហើយគឺធ្វើឲ្យខ្ញុំធ្លាក់ទៅដល់និទេស D អ្នកគ្នាជាស្ដាយខ្លាំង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 មែនតើអ្នកគ្នា Oh my God ខ្ញុំគួរតែមើលមេរៀនទាំងអស់ឡើងវិញមែនឬមួយក៏សង្ខេបឬមួយក៏ខ្ញុំធ្វើមិនទៅអើយច្រើនម៉េះខ្ញុំមើលទៅមុខវិជ្ជាជីវវិទ្យាអ្នកគ្នាដល់ពេលដល់ថ្ងៃប្រឡងអ៊ុយវល់ខ្លាំងមែនតើគឺអ្នកគ្នាគឺខ្ញុំ គឺខ្ញុំអត់ដឹងថាធ្វើពីណាទៅណាទេអ្នកគ្នាតើខ្ញុំគួរធ្វើបែបណាទៅដើម្បីទទួលបានប្រវត្តិវិទ្យាឲ្យបានទេ A អ្នកទាំងអស់គ្នា Yes អ្នកទាំងអស់គ្នាមើលវិញ្ញាសាជំរិតចឹងវិញ្ញាសាជំរិតហ្នឹងខ្ញុំមើលតាមណាបានគឺអ្នកទាំងអស់គ្នាអាច check មើលនៅក្នុងទូរស័ព្ទបានមុននឹងថ្ងៃប្រឡងបាក់ដប់មួយថ្ងៃហ្នឹងគឺគេតែងតែផុសឲ្យអ្នកទាំងអស់គ្នាវិញ្ញាសាជំរិតថា okay ឆ្នាំនេះអាចចេញឲ្យគេខ្លះអាចចេញឲ្យគេខ្លះបានអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែ print ក្រដាសហ្នឹងយកមកក្រៅដើម្បីមើលហ្នឹងហ្មងហើយអ្នកទាំងអស់គ្នាធ្វើហ្នឹងគឺមើលមេរៀនចាស់ចាស់ឡើងវិញមើលវិញ្ញាសាប្រឡងចាស់ចាស់ឡើងវិញមើលទាំងអស់ឡើងវិញហ្មង ពេលប្រឡងគឺអ្នកគ្នាត្រូវទៅសេឲ្យលឿនហ្មង muscle memory ហ្មងគឺអ្នកគ្នាអាចអង្គុយអាហ្នឹងសេអាណាមុនធ្វើអាណាមុនអ្នកគ្នាចេះអាណាធ្វើអាហ្នឹងមុនទៅគឺគេអាចកំណត់បន្ទុកលើលំដាប់លំដោយហ្នឹងទេគឺគេកំណត់បន្ទុកលើអក្សរទាំងអស់គ្នាអ្នកគ្នាទៅសេទៅអ្នកគ្នាឲ្យលឿនដោយសារការខ្ញុំហ្នឹងគឺខ្ញុំធ្វើបៀអត់តអ្នកគ្នាដោយសារតែអាឡ័យគាត់អឺដូចជានយោបាយអព្យាក្រឹតគឺប៊ីធ្វើអត់តាន់ទៅហើយអាចុងក្រោយហ្នឹងគឺខ្ញុំចាំបានថាតតនៅសង្គមនិយមហ្នឹងគឺខ្ញុំទៅសេទៅសេយកហ្មងដោយសារតា I have no more time គឺដល់មកមែនតែនហើយមុននៅថ្ងៃប្រឡងបាក់ឌុបក៏ដូចជានៅថ្ងៃប្រឡងបាក់ឌុបសង្ឃឹមដល់អ្នកគ្នាទទួលបាននិទេសដល់អ្នកគ្នាប៉ងបន្ថែមណាអ្នកគ្នាខំប្រឹងមួយឆ្នាំហើយ so yes, get rest well before the exam and មួយវិញទៀតហ្នឹងគឺកុំភ្លេចធ្វើឲ្យបានល្អនៅថ្ងៃប្រឡងបាក់ឌុបហ្នឹងសួរៗអ្នកគ្នាបើសិនមានចម្ងល់ comment បើសិនចង់បានវីដេអូបន្ថែមទៀត follow បើសិនអ្នកគ្នាចង់ជួយមិនផាអ្នកគ្នា please share. Yes អ្នកគ្នា good luck on your journey.